Lesson 14 មេរៀនទី14 Sending goods ការបញ្ជូនទំនិញ or we can say ការផ្ញើទំនិញ Vocabulary ពាក្យ Send បញ្ជូន or we can say ផ្ញើ Goods ទំនិញ Worth តម្លៃ Province ខេត្ត Sender អ្នកផ្ញើ Receiver អ្នកទទួល Phone ទូរស័ព្ទ Number លេខ Arrive ដល់ Fee ថ្លៃឈ្នួល Receipt វិក័យប័ត្រ Noon ថ្ងៃត្រង់ These ទាំងនេះ Dialogue Hello what would you like to send សួស្តីអ្នកចង់ផ្ញើអ្វី I would like to send this go to province ខ្ញុំចង់ផ្ញើទំនិញនេះទៅខេត្ត Which province ខេត្តមួយណា កោះកុង province ខេត្តកោះកុង What is the sender and receiver's phone number លេខទូរស័ព្ទអ្នកផ្ញើនិងអ្នកទទួលប៉ុន្មាន 012234456 012234456 How much are these goods worth តម្លៃទំនិញទាំងនេះប៉ុន្មាន $30 $30 So sending fee is $2 ដូច្នេះថ្លៃឈ្នួលផ្ញើគឺ$2 What time will it be there វាទៅដល់ទីនោះម៉ោងប៉ុន្មាន At noon ថ្ងៃត្រង់ Here is your receipt នេះគឺជាវិក័យប័ត្ររបស់អ្នក Yes thanks បាទអរចាអរគុណ